ជំរាបសួរបងប្អូនទាំងអស់គ្នាចា៎ដែលកំពុងតាមដានទស្សនានៅវីដេអូព័ត៌មានរបស់នាងខ្ញុំចា៎ថ្ងៃនេះនាងខ្ញុំនឹងនាំយកអារម្មណ៍បងប្អូនទាំងអស់គ្នាចា៎ទៅតាមដានជាមួយនឹងកញ្ញាសុកពិសេសចា៎ដែលកញ្ញាសុកពិសេស live វីដេអូជាមួយឪពុកម្ដងទំលាយរឿងដែលគាត់ធ្លាប់ប្រាប់មុនខ្ល้ายជាតារាល្បីចា៎ភ្នំពេញប្រជាប្រិយភាពរបស់តារាចម្រៀងដ៏ល្បីឈ្មោះកញ្ញាសុកពិសេសកាន់តែមានសន្ទុះខ្លាំងឡើងមិនចេះថមថយទៅបីជានាងបានឈរជើងនៅក្នុងវិស័យសិល្បៈជាយូរហើយក្តីតែឡាយការពីម្សិលមិញនេះតារាស្រីរូបនេះបានធ្វើការ live វីដេអូជាមួយឪពុកជាទីស្រឡាញ់ភាពស្និទ្ធចា៎របស់នាងឪពុកជាទីស្រឡាញ់របស់នាងជាលើកដំបូងខណៈដែលពួកគេកំពុងតែទទួលទានអាហារនិងបង្ហាញក្តីស្រឡាញ់ភាពស្និទ្ធស្នាលមើលទៅពិតជាមានសុភមង្គលខ្លាំងមែនទែនចា៎ស្របពេលជាមួយគ្នានេះដែរកញ្ញាសុខពិសីក៏បានទម្លាយរឿងដែលឪពុកនាងបានណែនាំប្រាប់មុនពេលខ្លះជាតារាខណៈដែលមានអ្នកគ្រប់គ្រងមួយចំនួនថានាងជាតារារស់រាយចំពោះអ្នកគ្រប់គ្រងដែលនៅក្នុងនោះនាងបានប្រាប់ទៅកាន់អ្នកកំពុងទស្សនា live វីដេអូដូច្នេះថាឪពុកខ្ញុំធ្លាប់ប្រាប់ថាទោះបីឪពុករបស់នាងធ្លាប់ប្រាប់នាងថាទោះបីជានាងខ្លះជាតារាល្បីឈរនៅកម្រិតណាក៏ដោយត្រូវតែរក្សាចរិតដូចដើមកុំវាយរឹកពីមុនថាពីមុនមានចរិតបែបណាត្រូវមានចរិតបែបនោះធម្មតាទៅទៅណាមកណាមានគេរាប់អានច្រើននឹងជួយចិត្តចង់ជ្រាបកាន់តែច្បាស់សូមតាមតាមដានទស្សនាវីដេអូខាងក្រោមចា៎នាទីទី10ទៅជាពាក្យសម្ដីរបស់តារារូបនេះនិយាយចា ចាអរគុណបងប្អូនទាំងអស់គ្នាចាដែលបានតាមដានទស្សនាចានៅវីដេអូព័ត៌មានមួយនេះតាមពីដើមរហូតដល់ចប់ចាពេលនេះនាងខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាចាបាយបាយ